ទស្សនិកជនជាទីមេត្រីពែព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះគឺពែព័ន្ធទៅនឹងកីឡាករ5រូបដែលកំពុងឈរនៅកម្ពូលតារាង5នាក់ដែលបានសុទ្ធបញ្ចូលទីច րան ក្របជាងគេក្នុងការប្រកួតពីរង្វាន់ League Europe UEFA Champions League ខណៈដែលមានមួយអ្នកបានចូលនិវត្តន៍ទៅហើយ UEFA Champions League ជាពីនកំព្រិតទីមួយនៅអឺរ៉ុបដែលក្រុមកីឡាករនិងក្លឹបចောင်းឈ្នះជើងឯកពីននេះជារៀងរាល់ឆ្នាំ មានដល់មានប្រជាប្រយិទ្ធិដែលត្រូវបានចាប់ផ្ដើមលេងជារៀងរាល់ខែកញ្ញាដល់ខែឧសភានោះក៏មានកីឡាករជាច្រើនប្រជែងគ្នាសុទ្ធដើម្បីឈ្នះស្បែកជើងមាសផងដែរក្រៅពីជួយក្លឹបប្រាថ្នាយកពីនេះទៅឲ្យនោះមានកីឡាករតែ5នាក់ប៉ុណ្ណោះដែលរកបានគ្រប់បាល់ច្រានជាងគេដល់បច្ចុប្បន្នដោយមាន1នាក់បានប្រកាសចូលនិវត្តន៍ទៅហើយដែរ ទី1កីឡាករ Cristiano Ronaldo កំពុងលេងឲ្យក្លឹបអង់គ្លេស Manchester United រកបាន140ក្របចរន្តជីកេបំផុតនៅពេលដែលបានប្រកបអាជីពក្នុងក្លឹប Real Madrid ជួនតូនឹងបច្ចុប្បន្នលេងឲ្យក្លឹបបៃសាច់ក្រហម Manchester United ទី2កីឡាករ Lionel Messi កំពុងលេងឲ្យក្លឹបបារាំង Paris Saint-Germain រកបាន125ក្របកាលនៅជាកីឡាកររបស់ក្លឹបអេស្ប៉ាញ FC Barcelona ផងដែរទី3កីឡាករ Robert Lewandowski កំពុងលេងឲ្យក្លឹបអាល្លឺម៉ង់ Bayern Munich រកបាន82ក្រប កោនៅជាក ਲਾ ករបស់ក្លឹបបូរ៉ូសេដອດម៉ាន់ផងដែរទី4ក ਲਾ កខារីមប៊ិនសេម៉ាកំពុងលេងឲ្យក្លឹបរីលマ ட் រិតរកបាន76គ្រាប់ទី5ក ਲਾ ករ៉ោអ៊ុលអតីតក ਲਾ កក្លឹបរីលマ ட் រិតក៏រកបាន71គ្រាប់ផងដែរតបទៅរੂគីប្រកាសចូលនិវត្តន៍ពីវិស័យបាល់ទាត់ជាផ្លូវការឲ្យកាលពីឆ្នាំ2015កន្លងទៅ